Hello，在公园摸到很厉害的女孩，长得跟她女孩，她看那啥子布呢？那啥子布？别东西给看别呢？别还不来呢？还想买套衫？还莫跟你给看么？她看到我呗，还等我们在门的，还那俺还啥子布不穿呢？别来啥子绷门，打不穿布呢？绷打不穿天，她看了。ពងវិលេគ្នាចឹងណាពងមានពងមុនពងក្រោយដោយសារតែមេ2ខ្ញុំនិយាយប្រាប់អ្នកថាមេ2ហើយដល់ចឹងអាពងខ្លាចពងនេះខ្ញុំហិចមេក្រាបធ្លាក់ពងបែកអស់មួយទៀតអ្នកថាសូជួយកាន់យល់ទៅដាក់មេ2របស់អ្នកថាមេ2របស់នេះដល់ហើយដាក់ធំប៉ុណ្ណេះអ្នកវាបាក់ធំដែរនេះឥឡូវពងបាន2ហើយពងពីរដែរហីអើហឹពងពីរដែរនឹងនេះហើយកូនញ៉ាំបាន3ថ្ងៃនេះ3ថ្ងៃហើយឲ្យស៊ីគីតងកាក់ពីស៊ីនេះទៅនៅរបស់ទេកាត់ទៅសាតែវាហួរឯងលែងអត់ហើយសាតែមិនរួចមកស៊ីមុនទៅដែរញ៉ាំឯងទៅលែងទៅលែងទៅអស់ឡើយសាមួយរយតែអត់មានដូចថាអង្គរៀបថ្ងៃជាចូលទៅណាចឹងវាជាណាណែអូនយ៉ាចឹងក៏វីដេអូនឹងក៏មានប៉ុណ្ណឹងតែក៏អរគុណខ្លាំងតែសម្រាប់ការចូលមើលងាយកាជួយទុកឡាយទុក subscribe ទុកឡាយនឹងអរគុណខ្លាំងមែនតើអ្នកនរគ្នាហើយចាំជួបគ្នានៅវីដេអូក្រោយបាយបាយ